ជំរាបសួរលោកគ្រូខ្ញុំមកឈ្មោះមេមុនសុភ័ត្រាហើយខ្ញុំនឹងមកបង្ហាញពី hash table នៅក្នុងJava ដោយក្នុង Java ខ្ញុំនឹងបង្កើត hash table មួយដែលទី1គឺជា key ហើយទី2គឺជា name ឬក៏ value ដែលសម្រាប់ store នៅ element អញ្ចឹងខ្ញុំបានបោះតម្លៃឲ្យក្នុង hash table ដែលប្រើ put ដោយខ្ញុំប្រើនៅ element ខ្ញុំឲ្យបដឲ្យចាប់ពី element ទី1ដល់ element ទី5ដែលជា category តើទៅជាមួយ library មាន book paper pen whiteboard ដែលជាមួយនឹង ruler ដល់មកយើងមាន menu សរុបចំនួន5ដែលទី1គឺតើទៅនឹងការ check size របស់ hash table ទី2និយាយពីការ display all element ចេញពី hash table ទី3និយាយពីការ insert new element ក្នុង hash table ហើយជាមួយនឹងទី4និយាយពីការ remove element ហើយទី5និយាយពីការ remove all element មានន័យថាយើង clear element ចេញពី hash table ទាំងអស់ហើយខ្ញុំបានបង្កើតនៅញ៉ាត់ menu មួយក្នុងការឲ្យ user គាត់ input នៅជំរើសរបស់គាត់អញ្ចឹងសម្រាប់ក្នុងករណីទី1ករណីទី1ទាក់ទងនឹងការ check size របស់ element check size របស់hash table ដែលខ្ញុំបានប្រើនៅ function មួយដែលខ្ញុំហៅ hash table ហើយយើងនឹងចុច dot size ទៅពេលដែលយើងចុច dot size វានឹង output ជាចំនួន element count នៅក្នុង count ចំនួន element នៅក្នុង hash table យើងហើយសម្រាប់ case ទី2តាក់ទងជាមួយនឹងការ display all element ជា hash table តាក់ទងកន្លែងនេះខ្ញុំបានប្រើ loop ជាមួយនឹងការដាក់ for x ហើយខ្ញុំឲ្យ for x start value ពី key ជាមួយនឹង name ហើយខ្ញុំឲ្យវា output key វា output key ជាមួយនឹង name ចាប់ពី index ទី0រហូតដល់ index ចុងក្រោយរបស់វាអញ្ចឹង menu ទី3តាក់ទងជាមួយនឹងការ insert new element ការ insert new element ខ្ញុំបានបង្កើតនៅញ៉ាត់2ឈ្មោះថា key input ជាមួយនឹង string input សម្រាប់ទទួលយកការ input ពី user ហើយខ្ញុំបានហៅ display មួយដើម្បីឲ្យវា display នៅ element ដែលយើងមានស្រាប់ស្រួលក្នុងការ user គាត់មើលឃើញមើលដឹងថាយើងមានប្រមាណ element ហើយដល់មកខ្ញុំចាប់ផ្ដើមសួរuser ថាគាត់ចង់ input ប្រមាណដងអញ្ចឹងបើសិនជាគាត់ input 2 ដងអញ្ចឹងគាត់អាច input បានចំនួនដងដែលគាត់ចង់ input បន្ទាប់មកខ្ញុំបានបង្កើតនៅ hash table temp សម្រាប់ទទួលយកនៅ value ជាមួយនឹង key ដែល user គាត់បាន input បដិអាសន្នមុននឹងយក add ចូលនៅក្នុង hash table ធំរបស់យើងហើយខ្ញុំប្រើនៅ concept for loop ដែលខ្ញុំឲ្យ i ចាប់ពី0ហើយ i នឹងទូជាង total ដែលយើងបានឲ្យ user គាត់ input ចំនួនដងហ្នឹងតើមកគាត់យើងចាប់ផ្ដើមមក user គាត់ input key input value ឬក៏ name របស់យើងហ្នឹងតើមកយើងឲ្យ temp របស់យើងហ្នឹង put នៅ hash table របស់យើងហ្នឹងទៅក្នុង hash table temp ឲ្យ hash table temp ហ្នឹងput នៅ key ជាមួយនឹង value របស់គាត់ហ្នឹងចូលក្នុង hash table ខ្លួនឯងដល់មកយើងដល់ពេលយើង loop ចប់យើងនឹងទទួលបាន temp hash table មួយដល់មកយើងត្រូវយក hash table ធំរបស់យើងហ្នឹង put all hash table temp ដែលយើងបានបង្កើតហើយហ្នឹងបន្ទាប់មកខ្ញុំនឹង output ម្ដងទៀតដើម្បីឲ្យ user គាត់ដឹងថា value ឬក៏ key របស់គាត់បាន input ហ្នឹងចូលអត់ដល់ចំណុចទី4និយាយពីការ remove element ហ្នឹងខ្ញុំឲ្យ user input នៅលេខ key ដែលគាត់ចង់ remove អញ្ចឹងពេលដែលគាត់ insert នៅលេខ key ដែលគាត់ចង់ remove ហើយខ្ញុំហៅ hash table ហើយខ្ញុំចុច dot remove មានន័យថាយើង remove item ណាមួយចេញពីក្នុង hash table ដល់មកខ្ញុំ display ម្ដងទៀតឲ្យ user គាត់ដឹងថាគាត់បាន remove ជាអត់ហើយតើទៅជាមួយទី5និយាយពីការ remove all element ហ្នឹងគឺយើងហៅតែ hash table ហើយចំណុច dot clear នោះ hash table នឹង clear នៅ element របស់ដែលមាននៅក្នុង hash table អញ្ចឹងខ្ញុំចាប់ផ្ដើម run មើលអញ្ចឹងខ្ញុំទទួលបាន menu នេះបន្ទាប់មកខ្ញុំចាប់ផ្ដើម check size ខ្ញុំចុច menu ទី1អញ្ចឹងខ្ញុំឃើញថាវាបាន output នៅ
size of hostable មានចំនួន5ចឹងយើងកន្លែងមកមើលមនុយរបស់យើងកន្លែងមកមើលនេះវិញយើងឃើញថាខ្ញុំបានដាក់វា put ចំនួន5 element មុនពេលដែលខ្ញុំបានដាក់ហ្នឹងចឹងខ្ញុំចាប់ផ្ដើមdisplay នៅ all element ដល់យកមនុយទី2ខ្ញុំឃើញថាមានទាំងអស់5 key ហើយជាមួយ5 value ដូចគ្នារបស់ខ្ញុំចាប់ផ្ដើម insert នៅ new element ដោយខ្ញុំយកមនុយទី3ហើយខ្ញុំinsert នៅចំនួនដងដែលខ្ញុំចង់ input ចឹងខ្ញុំចង់ input ចំនួន2ដងតោះមកខ្ញុំ insert key ដោយ key ខ្ញុំចង់ insert ទី6ចុះហើយខ្ញុំដាក់ថាblackboard ហើយចំពោះទីចំនួនដងទី2ខ្ញុំចង់ insert នៅលេខ7ហើយខ្ញុំដាក់ថាlaptop ចុះបន្ទាប់មកវានឹងdisplay នៅdisplay hash table របស់យើងដែលមាន element ចំនួន5ដែលមានស្រាប់បន្ទាប់មកនឹង display នៅ element 2ទៀតដែលខ្ញុំបាន input មានទាំង key ជាមួយនឹង value អញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការ remove ដោយខ្ញុំយកមនុយទី4បន្ទាប់មកខ្ញុំចង់ remove នៅ key ទី7អញ្ចឹងយើងឃើញថាវា output មកបាត់នៅ key ទី7បាត់ហើយមានត្រឹមតែ key ទី6ទេអញ្ចឹងបន្ទាប់មកខ្ញុំចង់ remove all ដែលខ្ញុំយកមនុយទី5បន្ទាប់មកវានឹងដាក់ថា hash table empty ដែលជាការបោះពិសេសរបស់ខ្ញុំបន្ទាប់មកខ្ញុំនឹងឆែកនៅdisplay របស់ hash table ហ្នឹងឃើញថាអត់មានអីទេគឺoutput ទៅទេអញ្ចឹងមានន័យថាយើងបាន remove all element ចេញពី hash table ហើយអញ្ចឹងសម្រាប់ hash table ខ្ញុំមានតែប៉ុណ្ណឹងសូមអរគុណលោកគ្រូ